អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel មុំសៀថ្ងៃនេះខ្ញុំនឹងចែករំលែកបងប្អូនពីវិធីលាយលាបខ្លួនធ្វើឲ្យស្បែកសរលោងនិងភ្លឺថ្លាជាងមុនលាយលាបខ្លួនជួយឲ្យស្បែកសមាត់ភ្លឺថ្លានេះជួយការពារស្បែកពីកាំរស្មី UV និងផ្ដល់សំណើមដល់ស្បែករបស់បងប្អូនបានភ្លាមបងប្អូននឹងទទួលបានស្បែកដែលភ្លឺនិងសស្អាតជាងមុនក្នុងរយៈពេលដ៏ខ្លីរូបមន្តនេះប្រាប់បានទាំងបុរសនិងនារីឥឡូវសូមតើមើលពីរបៀបធ្វើទាំងអស់គ្នាគ្រឿងផ្សំដែលយើងនឹងត្រូវការមានដូចជាលាយលាបខ្លួនហើយនៅក្នុងវីដេអូនេះខ្ញុំប្រើលេខភេសជ្ជបងប្អូនក៏អាចប្រើលាយលាបខ្លួនណាដែលបងប្អូនមានបន្ទាប់មកបងប្អូនត្រូវការលាយលាបមុខផនវីតាមីន C និងចុងក្រោយបងប្អូនត្រូវការចាលប្រទាលកន្ទុយក្រពើឥឡូវសូមដាក់លាយលាបខ្លួនចំនួន5ទៅ6ស្លាបព្រាបាយឬដាក់ទាំងអស់ក៏បានដែរបន្ទាប់មកដាក់លាយលាបមុខផនមួយកញ្ចប់លាយលាបមុខផនជួយបំបត្តិស្នាមអុចខ្មៅនិងធ្វើឲ្យស្បែកសរួចហើយបងប្អូនត្រូវដាក់ជែលប្រទាលកន្ទុយក្រពើ1ស្លាបព្រាបាយជែលប្រទាលកន្ទុយក្រពើជួយផ្ដល់សំណើមដល់ស្បែកនិងធ្វើឲ្យស្បែករបស់បងប្អូនទន់ហើយវាសមស្របសម្រាប់គ្រប់ប្រភេទស្បែកទាំងអស់កូរច្របល់គ្រឿងផ្សំទាំង3មុខនេះឲ្យបានសព្វល្អហើយចុងក្រោយបងប្អូនត្រូវដាក់វីតាមីន C 1អំពូលវីតាមីន C ជួយឲ្យស្បែកបងប្អូនទន់រលោងម៉ត់ខៃនិងធ្វើឲ្យស្បែកតឹងណែននិងធ្វើឲ្យស្បែកត្រឡប់មកជាស្រស់ថ្លាឡើងវិញប្រើរូបមន្តនេះជាប្រចាំបងប្អូននឹងទទួលបានស្បែកដែលមើលទៅក្មេងជាងវ័យនិងស្បែកដែលភ្លឺថ្លាជាងមុនលាយលាបខ្លួនរបស់យើងគឺបានរួចរាល់ហើយបងប្អូនអាចដាក់ចូលទៅក្នុងខ្លោងហើយទុកប្រើបានយូររហូតដល់ទៅ2ខែបន្ទាប់មកលាបនៅលើស្បែកដែលស្អាតប្រើលាយលាបខ្លួននេះតាមដែលបងប្អូនចង់ប្រើជាពិសេសពេលបងប្អូនចេញក្រៅបងប្អូននឹងមានសម្បុរដែលស្រស់ស្អាតជាងមុនគ្រប់ពេលសូមឲ្យវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់បងប្អូនសូមចុចលើផ្ទាំងវីដេអូខាងលើដើម្បីមើលរូបមន្តនិងគន្លឹះបន្ថែមទៀតសូមអរគុណសម្រាប់ការទស្សនាខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្ទាប់ទៀតបាយបាយ